បាទសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel កីឡាស្រុកខ្មែរហើយថ្ងៃនេះដែរខ្ញុំក៏សូមជម្រាបអ្នកនរគ្នាអំពីដំណឹងមួយទាក់ទងទៅនឹងពានរង្វាន់លីគពូកម្ពុជាយើងបាទប្រហែលថ្ងៃនេះគឺមានដំណឹងមួយថាមានក្លឹបបាល់ទាត់មួយដែលគាត់ចង់ប្រកាសរំសាយក្លឹបក៏ដូចជាដកខ្លួនចេញពីកម្មវិធី Midfield Cambodia League ហើយយើងនរគ្នាច្បាស់តែចង់ដឹងថាតើក្លឹបនឹងជាក្លឹបអីហើយគាត់មួយហើយតែគាត់ត្រូវចាក់ចេញអញ្ចឹងហើយដើម្បីជើបកាន់តែច្បាស់យើងតាមបើយោងទៅតាមគេហទំព័រ weha.com បានគាត់បានឲ្យដឹងថាក្លឹបបាល់ទាត់ Western ប្រកាសមិនចូលលេងលីករដូវកែក្រោយក្រុមហេតផលវិបត្តិហិរញ្ញវត្ថុបាទបើតាមប្រភពជិតស្និទ្ធតលពីកីឡាដ្ឋាន Western បានឲ្យដឹងថាក្លឹប Western អាចនឹងបញ្ចប់ការចូលរួមពានរង្វាន់លីគកំពូលកម្ពុជានិងពានរង្វាន់សម្ដេចហ៊ុនសែនខាប់ចាប់ពីរដូវកាលឆ្នាំ2019ថ្មីខាងមុខនេះហើយហើយដោយសារវិបត្តិហិរញ្ញវត្ថុប្រចាំក្លឹបតែម្ដងបាទនៅក្នុងពានរង្វាន់លីគកំពូលកម្ពុជារដូវកាលឆ្នាំ2018នេះក្លឹបដែលមានកីឡាដ្ឋានតបខ្លួនខាងលើបានបញ្ចប់ចំណាត់ថ្នាក់បាត់ត្រាងដោយប្រកួត22ដងមិនដែលឈ្នះចាញ់21ដងនិងស្មើជាមួយជើងខ្លាំងការពីជាតិមួយលើកក្នុងលទ្ធផល3-3ចំណែកឯនៅក្នុងពេលរង្វាន់សម្ដេចហ៊ុនសែនខាប់ថ្នាក់ជាតិវិញនោះបានចាញ់ក្នុងប្រកួតជុំដំបូងដោយលទ្ធផល5-1ពីក្រុមបង្កេតជើងទី1និងជើងទី2បន្តចាញ់ដោយលទ្ធផល1-0បាទហើយស្របពេលនេះផងដែរប្រិយមិត្តពិតជាបានឃើញនៅការវឹកហាត់ការរៀបចំរដ្ឋបាលនិងគណៈគ្រប់គ្រងក្លឹបតាំងពីថ្នាក់ប្រធានក្លឹបអ្នកចាត់ការទូទៅគ្រូបង្វឹកគ្រូជំនួយនិងកីឡាករជាច្រើនរូបរបស់ក្លឹបគិរីវង្សសុខសែនជ័យដែលរំពឹងថានឹងបង្ហាញវត្តមានសាជាថ្មីនៅក្នុងវិស័យបាល់ទាត់អាជីពនៅកម្ពុជាបាទនេះវាតកតទៅនឹងក្លឹបថ្មីចំណូលថ្មីការបិទក្លឹបគាត់ចាស់ហើយមិនដែលគាត់ថាគាត់ទៅតែឡើងមកលីគកំពូលសាញថ្មីគឺក្លឹបគិរីវង្សសុខសែនជ័យស្របពេលដែលក្លឹប Western គាត់បានចាក់ចេញនៅរដូវកាលក្រោយហ្នឹងគឺលេងឃើញគាត់ទៀតហើយវាជារឿងមួយដ៏គួរឲ្យសោកស្ដាយដែរចំពោះវិស័យបាល់ទាត់ស្រុកខ្មែរយើងបាញ់ហេតុឲ្យមិនធូរបាទហើយក៏ខ្ញុំក៏សង្ឃឹមថាក្លឹបនឹងអាចនឹងវិលត្រឡប់មកកាន់លីគកំពូលកម្ពុជាយើងស្អាតជាថ្មីម្ដងទៀតនៅរដូវកាលណាមួយបាទបាទសូមអរគុណ